បងប្អូនថ្ងៃនេះមុនព្រះអង្គធុស័ក្តិសិទ្ធិមុនមកឲ្យល្អពុទ្ធីវិស័យនៅវត្តវាលចម្បាំងបាទលោកគ្រូដើមឲ្យវត្តវាលចម្បាំងបាទមកនឹងគ្រួសារបាទរវល់បងប្អូនអើយមិនបានធ្វើវីដេអូញឹកញាប់ជូនបងប្អូនទស្សនាកំសាន្តមកណាទៅមកឲ្យសិទ្ធិបលិកាដើម្បី សម្រិទ្ធជះបន្ថែមហើយសម្រាប់ខ្ញុំហ្នឹងដាស់ខ្លួនឯងរាល់តែថ្ងៃអញ្ចឹងមកណាឥឡូវមកឲ្យលោកឪបន្ថែមទៀតបាទវត្តតួអង្គនេះសិតតែធ្លាប់ឆ្លងកាត់បាញ់បោះមកណាបាទអង្គនេះអីសិតតែពិសេសពិសេសមកណាអញ្ចឹងផ្ញើជូនបងប្អូនក្នុងបណ្ដាញសង្គម TikTok និង YouTube ទស្សនាកំសាន្តបាទបោះល្អថ្លៃមកណាមានផែននេះហៅ5សេះមកណា5សេះមកណា5សេះហើយបាទមិនមែន2សេះទេមកណា មិនមួយសេះមិនពីរសេះមិនបីសេះនេះ5សេះមួយណាបាទសិទ្ធិប្រវត្តិសិស្សខ្នាយខ្មែរយើងណាទឹកដីខេត្តបៃលិនបាទហើយខេត្តកោះកុងអញ្ចឹងណាបងប្អូននេះនៅខេត្តពោធិ៍សាត់យើងបាទហើយពិសេសពិសេសណាបងប្អូនណាបាទសម្រាប់ជាចំណីចក្ខុហ្នឹងហើយបងប្អូនណាហើយបងប្អូនស្រឡាញ់ក៏អាចចែកជាបានអញ្ចឹងណាបងប្អូនបាទតែបញ្ជាក់ថ្លៃណាបងប្អូនបាទថ្លៃរបស់ល្អថ្លៃមានប្រវត្តិ ទីតាំងច្បាស់លាស់ត្រឹមត្រូវអញ្ចឹងបងប្អូនណារបស់ខ្មែរយើងបងប្អូនណាបាទបងប្អូនចង់បានរបស់ល្អបាទបច្ច័យក៏ថ្លៃទៅតាមហ្នឹងខ្ញុំយកមកក៏ថ្លៃហ្នឹងណាបាទបងប្អូនមើលផែនខ្នាយខ្មែរកាច់គឺរបៀបហ្នឹងបងប្អូនណាខ្នាយខ្មែរយើងមួយដល់មួយអញ្ចឹងណាបងប្អូនបាទនេះនៅទឹកដីភ្នំតពណ៌បាទស្រុកវាបាញ់ខេត្តពោធិ៍សាត់អញ្ចឹងណាបងប្អូនបាទសិតតែពិសេសពិសេសបាទ ចឹងបងប្អូនស្រឡាញ់ក៏ចែកគ្នាបានក្នុងបច្ច័យណាមួយដែលអាចទទួលយកបានក៏ចែកបងប្អូនអត់ក៏ទុកគោរពបូជាអញ្ចឹងណាបងប្អូនបាទសិតពិសេសពិសេសបងណាបាទហៅថា5សេះបងណាបាទ5សេះ6សេះ7សេះលាយគ្នាអញ្ចឹងណាបងប្អូនបាទខ្នាយខ្មែរយើងកាច់ស្អាតណាបងកាច់គឺផែនមកពិសេសពិសេសតែម្ដងអញ្ចឹងណាបងប្អូនបាទជំនឿរបស់ខ្មែរយើងនេះมันអាចកាត់ថ្លៃបានទេអញ្ចឹងណាបងប្អូនណាបាទសិទ្ធិខ្លួនឯងផងក៏និមន្ត តួអង្គមកឲ្យលោកសិទ្ធិពលីការប្រោះព្រំសុំលៀបសុំជ័យសេចក្តីសុខពីតួអង្គវត្តអឺវាលចម្បាំងខេត្តបាត់ដំបងមកប៉ុណ្ណាព្រមទល់នឹងខេត្តពោធិ៍សាត់ស្រុកវែងដែរបាទអញ្ចឹងបងប្អូនស្រឡាញ់ក៏អាចទៅចែកគ្នាបានក្នុងតម្លៃណាមួយដែលខ្ញុំអាចទទួលយកបានខ្ញុំចែកជូនបងប្អូនណាបាទហើយបងប្អូនមានធនធានយកទាំងអស់ក៏បានអញ្ចឹងណាបងរៀនកុនបច្ច័យនេះស្ទះបច្ច័យបងប្អូននេះមួយរយៈនេះស្ទះច្រើនបាទ តែមានប្រហែលក៏អត់គ្រប់បងប្អូនណាមាន100ក៏មិនគ្រាន់1000ក៏អត់គ្រប់អញ្ចឹងណាបងប្អូនបាទសូមអរគុណបងប្អូនណាក្នុងបណ្ដាញសង្គម YouTube និង TikTok ពី Channel TikTok Channel ទី1 Map វាលវែងនិងបារមីចេះតាំងថ្ងៃតាន់ហើយនិង Channel YouTube បារមីចេះតាំងថ្ងៃតាន់ស្រុកវែងខេត្តពោធិ៍សាត់ចប់វីដេអូខ្ញុំបានដាក់លេខ Telegram លើ Channel YouTube និង TikTok បងប្អូនណាបាទរកការអធិប្បាយបកស្រាយមានការលឺលុះក៏សូមអធិស្ឋានបងប្អូនណាបាទ សូមអរគុណបងប្អូនណាសំណុកសុខសប្បាយលឺដល់ណាផ្ញើចិត្តនឹកដល់ណាមិនងាយរកទេបងប្អូនណារបស់ស័ក្តិសិទ្ធិនេះជាជំនឿរបស់ដូនតារបស់យើងហើយការគោរពជារបស់ខ្មែរទៀតអញ្ចឹងបងប្អូនណាធានាជូនរបស់ខ្មែរសុទ្ធ100%មិនមែនរបស់ក្រៅស្រុកនាំចូលហើយថារបស់ខ្មែរទេមានផ្ទះមានអ្នកភូមិដឹងលឺរាប់សិបគ្រួសារបងប្អូនណាបាទសូមអរគុណបាទសូមសំណុកសុខសប្បាយដល់អ្នកគ្នាបងប្អូនណា។